តាមរយៈការសាក់សួររបស់អង្គភាពព័ត៌មាន Press News លោកឧត្តមស្នេយអាចរត់ស្រៀងមេពជាការរងគងរាជអាវុធហាត់ លើផ្ទៃប្រទេសនឹងជាមេវិជាការគងរាជវររដ្ឋនីប្រំពេញបានឲ្យដឹងថាប្រខ័នដែលបានប្រំអើហង្សាទឹកកំលាំងស្រីម្នាក់នៅភាសាគੰដាកំណត់អតៈសញ្ញានបានហើយហើយឈានទៅខាត់ខ្លួននៅថ្ងៃទី11ខែមេសាឆ្នាំ2019នេះលោកអធិរាជស្នេហៃអាចរ័ត្ទស្រៀងបានអះអាងថាក្រោយពេលទទួលបានព័ត៌មានពាក់ព័ន្ធការប្រើប្រាស់អំពើហង្សានេះកំឡាំងគងរាជវររដ្ឋបានបើកការស្រាវជ្រាវយ៉ាងយកចិត្តទុកដាក់និងស៊ើបអង្កេតជាបន្តបន្ទាប់រហូតកំណត់អត្តសញ្ញាណរបស់ជនមង្កុសហង្សានឹងឈានទៅខាត់ខ្លួនមកដាល់ទីតុ តាមច្បាប់នៅថ្ងៃនេះតែម្ដងសូមបញ្ជាក់ថាកាលពីថ្ងៃទី9ខែមេសាឆ្នាំ2019បរិះម្នាក់បានផ្ទះកំលៀងនារីម្នាក់ឲ្យឌូអកគូតទៅនឹងថ្នោបន្ទាប់ពីមានចំនួនពិសម្ដីនឹងគ្នាហេតុការហឹងសានេះកើតឡើងនៅចំណុចផ្លូវលេខ136កាយនឹងផ្លូវលេខ15សង្កាត់ផ្សារកណ្ដាលទី1ខណ្ឌដូនពេញរាជធានីភ្នំពេញយោងតាមស្រ្តីដែលជាជនដងគ្រោះនៅអំពើហឹងសាបានរៀបរាប់ឲ្យដឹងថា មុនពេលកើតហេតុបរោះបង្គោហ ংস ាបានបាក់រថយន្តយ៉ាងលឿនចូលទៅទីញឆ្នាំ8ដោយឃើញរថយន្តបាក់លឿនស្ទើតែបុកខ្លួនដាក់កំពង់ដាល់នោះនេរីរងគ្រោះក៏បានលួមមាត់ថាប្រញាប់ទៅណាហេតុអ្វីក៏បាក់លឿនម្ល៉េះបើតាមការរៀបរាប់របស់នេរីរងគ្រោះបានឲ្យដឹងថាក្រោយខ្លួនលើកបែបនេះនោះបរោះបង្គោហ ংস ាក៏បានជេរម្តាយខ្លួនខ្លួនក៏បានជេរតបទៅលើជន់បង្គោហ ংস ាវិញផងដែរ បន្ទាប់ពីនារីរងគ្រោះជាតបបារះដែលគេមិនទាន់ស្គាល់អត្តសញ្ញាណនៅឡើយនោះបានស្ទុះមកផ្ទះកំព្លៀងនារីរងគ្រោះមួយកំព្លៀងឲ្យដូរអកូនទៅនឹងថ្នល់តែម្ដងក្រឡីពីផ្ទះកំព្លៀងហើយបារះបង្គោក៏បានបើករថយន្តចេញពីកន្លែងកាត់ទៅបាត់រូបភាពនៃការប្រអំពើហង្សានេះនាំឲ្យមានការពិគលយ៉ាងខ្លាំងពីសំណាក់មហាជនព្រោះរូបភាពប្រអំពើហង្សានេះជារូបភាពដ៏អាក្រក់មួយនៅក្នុងសង្គមខ្មែរ